ยังยังชูดอลจำนวนมือเทียดได้สำคัญนะคือยังเอกสารยังทัวลมหัดเมาส์ยังมีลมหัดจราอ้นเตะตรงจมูกนั่งset conditional ไม่ในทางประโยคและคันติบอยนะเนี่ยเช่นกลายนี้ก็ดาทา complete the sentences into third person into third conditional โจบมเป็นประโยคนั้นตัวเจีย conditional ติบอยโอเค you mean if we blah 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 a taxi ประสันบายยังจะ taxi we blah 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 ก็ดา not miss the phone โอเคใส่นึงมันขอคันตัวสามอย่างเต๋อฉันต่อแล้วยังจับดาวมาเกล็ดมือลมหัดบ่อยยืมอีวีโอเคจะ take hand ยึดบอมบูนถือโยก็อย่าซับขนมวงกระจอกเนี่ย the verb in the bracket นี้ยึดตระหนักนั่งไอ้เตรียมตามการวิ่งดับใบบังการตัวจี conditional ติใบให้โยกอาการอย่าซับในขนมนี้ดักน้องนี้จะหลอกนี้ดำใบบังการตัวจีคอนดิชันอลติใบได้ทำไมออกปีนั้นคลายตัวจีคอนดิชันอลติใบโอเคสกันทำบางปูนทัวบานต่อเลยยังทัวต้องออกนี่ทั้งที่มุ้ยยังดัก if we had taken a taxi if we had taken a taxi ประสันบาปุยงบานจีตักซี we ปุยง one โอเค wouldn't have missed the plan ពួកយើងនឹងមិនខកខានជីយន្តហោះនោះទេអូខេអញ្ចឹងយើងកន្លែងនេះគឺបងប្អូនត្រូវដាក់ wooden ដោយសារតែអឺកន្លែងនេះមាន not តែមាន not អញ្ចឹងគេឲ្យយើងធ្វើទៅជាបដិសេធដែរ if we wouldn't have missed we wouldn't have missed the plan ពួកយើងនឹងមិនបានខកខានជីយន្តហោះនោះទេអញ្ចឹងបើសិនជាយើងបានជីតាក់ស៊ីសួរថាយើងបានជិះអត់អត់ទេហើយយើងក៏ខកខានមិនបានជិះរថភ្លើងដែរអូខេយើងនិយាយពីយើងនឹងមកដើម្បីជាការសោកស្ដាយតែប៉ុណ្ណោះអូខេចំណាមមកយើងនិយាយថាបើសិនជាយើងជិះតាក់ស៊ីទៅយើងច្បាស់ជាមិនបានខកយន្តហោះទេបាក់ជិះទៅតាន់ហើយអញ្ចឹងហើយប្រយោគដែលយើងនិយាយចឹងចឹងនេះបញ្ចុះក្នុង conditional ទី3ណាអូខេអរឡើយយើងធ្វើទៀតហើយទៅជា conditional ទី3មាន no តាមតោះនេះ have ណាអញ្ចឹងដែរណា if I had known this problem កន្លែងណាអីគេ I would have helped you on time អូខេប្រសិនបើ I had known ខ្ញុំបានដឹង this problem បញ្ហានេះ I would have helped ខ្ញុំនឹងជួយ have helped you ខ្ញុំនឹងជួយអ្នក on timeតាន់ពេលវេលាអូខេអញ្ចឹងគាត់បានដឹងអត់ខ្ញុំបានដឹងអត់មានខ្ញុំអត់បានដឹងទេប៉ុន្តែខ្ញុំនិយាយពាក្យហ្នឹងដើម្បីសម្ដែងនឹងការសោកស្ដាយ If you blah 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 tell the true story the police blah blah arrest the thief អញ្ចឹងយើងដាក់មក If you had told the true story ប្រសិនបើអ្នកបានប្រាប់រឿងពិតណា true story នឹងរឿងពិត the police will have arrested the thief police នឹងចាប់ចោរសួរថាអ្នកបានប្រាប់រឿងពិតអត់អត់បានប្រាប់ទេ police ក៏បានចាប់ចោរដែរឥឡូវហ្នឹងអូខេប៉ុន្តែគឺយើងនិយាយសម្ដែងនឹងការសោកស្ដាយថាបើសិនជាឲ្យបានប្រាប់រឿងពិតណា police នឹងចាប់ចោរហ្នឹងហើយអូខេតែចៃដន្យនេះយើងមិនបានប្រាប់ទេដោយសារ conditional ទី3អញ្ចឹងសម្ដែងការសោកស្ដាយរឿងនឹងវាអត់បានកើតឡើងហងក្នុងតីតៈយើងយកមកនិយាយណា conditional ទី3 d not have អញ្ចឹងកាលណាមាន not អញ្ចឹងគេចង់ឲ្យយើងធ្វើទៅជា negative ហ៎ a cold if day blah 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 not walk in the rain អញ្ចឹងទៅណាចាំឲ្យយើងដាក់មកនេះ they wouldn't have had okay a cold ពួកគេនឹងមិនមានជំងឺផ្ដាសាយទេ if day ប្រសិនបើពួកគេ hadn't walkมันបានដើរ in the rain នៅក្នុងភ្លៀងដើរកាត់ភ្លៀងតោះណាអញ្ចឹងសួរថាតើពួកគេមិនបានដើរកាត់ភ្លៀងឬក៏ពួកគេបានដើរកាត់ភ្លៀងតាមធាតុពិតគឺពួកគេបានដើរកាត់ភ្លៀងរួចទៅហើយហើយក៏បានឈឺដែរយើងនិយាយប្រយោគនេះមកគឺដើម្បីសម្ដែងការសោកស្ដាយទេថាបើពួកគេមិនបានដើរកាត់ភ្លៀងពួកគេក៏បានឈឺចឹងដែរអូខេអានេះ conditional ទី3អញ្ចឹង
อันนี้ยังชูดาวมูลเตียนฮี win a lot of money กวาดชนะลุยเฉินจังเตอร์ if he บัตรสนิกวาดจะกลายนักเล่นเล่น lottery นึกชนะอุดโอเค lottery lottery นึกชนะอุดจังนักมา he would have won a lot of money โอเคดันนี้เตียนมา if he had played lottery กวาดหนึ่งชนะลุยจีจานโอเค would have won a lot of money គាត់នឹងឈ្នះលុយច្រើនអីប្រសិនបើ he had play គាត់បានលេង lottery បានលេងឆ្នោតអញ្ចឹងគាត់គេសេអញ្ចឹងសួរគាត់បានលេងអត់អត់បានលេងទេអញ្ចឹងចំណាំមកយើងនិយាយថាបើឲ្យលេងឆ្នោតណាហើយនឹងឈ្នះលុយច្រើនណាតាមពិតគាត់បានលេងផងហ្នឹងអូខេខណ្ឌនេះសំណួរទី3អញ្ចឹង the robbers robber ហ្នឹងមានន័យថាម៉េចចៅប្លន់ the robber ចៅប្លន់អញ្ចឹងគេដាក់ not អញ្ចឹងដើម្បីឲ្យបងប្អូនបង្កើតទៅជាប្រយោគបដិសេធទៀតហើយពាក្យ rob ហ្នឹងមានន័យប្លន់ណា her នាង is bla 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 not go out មិនចេញទៅក្រៅអូខេអញ្ចឹងយើងដាក់មក the robber wouldn't have rob គេថាចៅប្លន់ហ្នឹងនឹងមិនប្លន់ទេមិនប្លន់នាងទេណា her ឡើយនេះណា ifC hadn't gone out ប្រសិនបើនាងមិនបានចេញទៅក្រៅអូខេបើនាងមិនបានចេញទៅក្រៅចៅនឹងក៏មិនបានប្លន់នាងដែរសួរថាតើនាងបានចេញអត់កាលណាយើងប្រើ conditional ទី3អញ្ចឹងមានន័យថាបានចេញរួចទៅហើយចៅនឹងក៏ប្លន់ហើយដែរអូខេ if it blah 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 not rain បើសិនជាវាមិនភ្លៀងពួកយើងអីទៅក្រៅអញ្ចឹងទៅអញ្ចឹងយើងសេមកសេជា conditional ទី3មក if it hadn't rained ប្រសិនបើវាមិនបានភ្លៀង we would have gone out ពួកយើងនឹងទៅចេញទៅក្រៅអូខេសួរថាតើវាភ្លៀងអត់វាមិនបានភ្លៀងអញ្ចឹងមែនឬក៏វាភ្លៀងអញ្ចឹងវាភ្លៀងមកតាវាភ្លៀងហើយហើយហើយយើងមិននិយាយពាក្យហ្នឹងគឺដើម្បីសម្ដែងនៅការសោកស្ដាយតែប៉ុណ្្នឹងឯងយើងចំណាំនិយាយថាដូចពីម្សិលមិញអញ្ចឹងណាបើសិនជាវាមិនបានភ្លៀងទេពួកយើងនឹងបានចេញទៅក្រៅហើយតែតាមពិតវាភ្លៀងចេញទៅមរុយហ្នឹងនេះបានជាយើងនិយាយពាក្យហ្នឹងមកអូខេគណិតសនាទី3អញ្ចឹង if you drive car carefully ប្រសិនម្នាក់បើកឡានហ្នឹងប្រុងប្រយ័ត្ន you អ្នកនឹងអូខេណា if you drive car carefully អញ្ចឹងយើងសរសេរ if you had driven driven ហ្នឹងមកពីពាក្យ drive draw driven បានបើកបរប្រសិនម្នាក់បានបើកបរឡានណាយ៉ាងប្រុងប្រយ័ត្នណា carefully you អ្នកនឹងwouldn't have had accident អ្នកនឹងមិនបានគ្រោះថ្នាក់នោះទេអូខេអញ្ចឹងសួរថាតើអ្នកបានបើកឡានដោយប្រុងប្រយ័ត្នអត់អត់បានទេមានន័យថាបើកឡានប្រហែសរួចទៅហើយពីម្សិលមិញឬក៏ពីថ្ងៃណាមួយក្នុងអតីតហ្នឹងអតីតកាលហ្នឹងហើយគាត់បានគ្រោះថ្នាក់រួចទៅហើយអានេះគឺយើងនិយាយសម្ដែងការសោកស្ដាយ is peter ចុចចុចចុច by that house ប្រសិនបើ peter ទិញផ្ទះនោះហីគាត់នឹងអីចុចចុចប្លាប់ប្លាប់ឡាហ្នឹង make a lot of money លុយច្រើនអញ្ចឹងយើងសរសេរមកជា conditional ទី3 is peter had bought that house ប្រសិនបើ peter បានទិញផ្ទះនោះ he គេ he would have made a lot of money គាត់នឹងអាចរកលុយបានច្រើនអញ្ចឹងសរុបវិញគឺមានន័យថា peter ហ្នឹងគាត់អត់បានទិញទេហើយគាត់ក៏មិនបានរកលុយបានច្រើនដែរយើងនិយាយអញ្ចឹងដើម្បីសម្ដែងការសោកស្ដាយIf Peter had bought that house, he would have made a lot of money, okay? ចឹងសង្ឃឹមថាបងប្អូនយល់មេរៀនយើងណា